ตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมริกิริยานมัสการกราบถวายบังคมเมในอังคยมปุกุณาอัตโธโจลเมนรัตนัตยาสะจมปูห์ประจุมใบในปตรัยสารณะเมียนประพุทธสารณะจิดามอาตเรนะโดยสิกใดกรบจัตลาสัพปันตรายะนิเวรณัตทางโดยอมนาจในเกเรยาปรุปนุบัตนมัสกากสุมอัยประจุมโจមកនៅសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីសុភមង្គលកើតកើនមានដល់អស់លោកអ្នកជាម្ចាស់ដើមទានប្រធានដើមបុណ្យនិងមហាសប្បុរសពីគ្រប់ទិសទីហើយក៏សូមឲ្យបោះវាជាចេញឲ្យឆ្ងាយនៅភយន្តរាយអពមង្គលកលកណីទាំងឡាយទាំងពួងដែលធ្លាប់កើតមានឡើងហើយក្តីកំពុងតែកើតឡើងឬក៏នឹងកើតឡើងក្នុងពេលខាងមុខក្តីដោយអំណាចនៃសច្ចវាចានេះក៏សូមឲ្យវិនិច្ឆ័យអន្តរធានចាប់តាំងតែពីពេលនេះតទៅកំបីឃ្លៀងឃ្លាតคลายទៅជាបការៈដតីឡើយហេតោបរង្គធម្មទីសនងអរភិសាមិបន្ទាប់អំពីកិរិយាប្រពន្ធនៅបទនមស្ការនិងបណាមគាថាដោយក្លីនេះទៅអង្គខ្ញុំពុគណាអាត្មាភាពក៏សូមឱកាសអំពីសំណាក់អស់លោកអ្នកជាសាទុសប្បរសដើម្បីនឹងនាំយកមកនៅព្រះអវាទរបស់ព្រះអនាវរណញ្ញាណជាបរមគ្រូនិយើងមកសំដែងពាក់ព័ន្ធជាប់ជាមួយនឹងកម្មវិធីបុណ្យដែលបាននឹងកំពុងប្ររពធ្វើនៅក្នុងវេលាគ្រានេះម្ចាស់ដើមទានប្រធានដើមបុណ្យប្រសិទ្ធនាមថាបុណ្យបច្ច័យ4បុណ្យចម្រើនបជន់បុណ្យឆានិងបុណ្យដាពិស្ដាបុណ្យនេះកូនចៅប្រុសស្រីបានប្ររពធ្វើជូនចំពោះឧបាសកហួតឆេងនិងឧបាសិកាលួងសៀងហៅលួងណាដែលកំពុងតែមានជីវិតរស់នៅសពថ្ងៃនឹងញោមពីរនាក់នេះណាញោមអង្គុយលើកៅអីនេះមួយណាអញ្ចឹងម្ចាស់ដើមទានប្រធានដើមបុណ្យសន្និមត់យកថ្ងៃសៅរ៍8កើតខែចែកឆ្នាំរកាណពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី24ខែមីនាឆ្នាំ2018ជាថ្ងៃមួយប្រារព្ធនៅកម្មវិធីជាមង្គលដោយដឹងថាថ្ងៃនេះជាថ្ងៃប្រកបទៅដោយនក្ខត្តឫកល្អមង្គលល្អជាពិលភ្លឺស្វាងល្អជាគណៈល្អនិងជាយាមល្អបានប្រារព្ធធ្វើនៅកម្មវិធីបុណ្យនៅលើកេហដ្ឋាននៃម្ចាស់ដើមទានប្រធានដើមបុណ្យគឺលោកមឿនផានិងអ្នកស្រីហួតស៊ីណាស្ថិតនៅភូមិទី1សង្កាត់វាលវងក្រុងកំពង់ចាមខេត្តកំពង់ចាមនិងដាក់រោងចក្រកៅស៊ូកង់ចាស់កន្លែងហ្នឹងញោមណាឯម្ចាស់ដើមទានប្រធានដើមបុណ្យនៅក្នុងវេលាគ្រានេះគឺមានអំបញ្ញមិញលោកគ្រូអាចារ្យប្រកាសមសាហើយប៉ុន្តែដើម្បីឲ្យបានឈ្មោះនឹងយកទៅផ្សាយតាមវិទ្យុផងនិងប្រព័ន្ធ YouTubeដែលគុណម្ចាស់អមយោទៅប្រហោះផងអញ្ចឹងសូមអានឈ្មោះម្ដងទៀតគឺមានអ្នកស្រីហួតស៊ីណានិងលោកមឿនផាព្រមទាំងបុត្រនិងចៅញោមនៅខាងមុខនេះទី2អ្នកស្រីហួតស៊ីណានិងលោកសុកសារ៉េតព្រមទាំងបុត្រនិងចៅញោមខាងមុខនេះទី3លោកហួតសុកមេងនិងអ្នកស្រីហុងសុកអេងព្រមទាំងបុត្រនិងចៅញោមមួយណាសិតតែមានចៅអស់ហើយមិននៅដូចក្មេងក្មេងណាញោមហើយសិតមានចៅអស់ហើយទី4អ្នកស្រីសុននារីព្រមទាំងបុត្រនោះតែម្នាក់ឯងទេជាមួយកូន5អ្នកស្រីហួតឈុនលេងនិងលោកហ៊ុនសេដ្ឋាព្រមទាំងបុត្រ
โยมข้างกรอยนี่กรมประกันอาตมานะอาตมาหาโยมมาตั้งอ้อนั่งทำไมบรรณาก็โยมนะตีประมวยโลกฮุดสกลินพร้อมแต่งบดนึ่งนะโยมตอนมาที่ไอ้จะดอมกินนึ่งขังเกลียวจำเอากรอยกินนึ่งประมาณประมวยประเปิลครัวซานนี่เจ้าทลาโดยนักเคยลูกปุกนักบดายกำปองแต่เมียนชีวิตรวนเนอสอบไงประรุปทุกกรรมวิธีบนนี้ไอ้กาดลางไอ้จังโพซาทวอาลูกนักจิซาทุสับบราแดงลายไอ้ยังกาลอรีกาลนิปัตตะกาลังจิกาลกูทวมติสนากาลาจักจิปิลเวียนนอมมกนกาสัมไดปทอติสนาทอมมสะวนกาลาจักก็จิปิลเวียนิกาสตับนปทอติสนากรอมกาดักนอมระบบลูกครัวจาจีอธิปไดยขนมกรรมวิธีบนนิบานปรปรตตามลมดับลมดอยเมติกาในกรรมวิธีบนเมียนการัตเนียประกนามจัสวัตเจยนปรปรตจำนวนปรามปีปองให้ก็จราวดเตียนสมาธินันจะสลโวยเมียนสร้อยสรอบสุกวนทวีรีนังตะกะโอบนังเลือบบกสบกนังก็หายจอบสับกรุบอลสดับทอสดับทอนะโยมนังไงไอโยมมวยนะเตเตอร์ธรรมาจังในมอนนะโยมเนี่ยไอสำเร็จตามตูระซับมันได้ก็เมย์มาเลยไอโยมต่อว่าจะมวยธรรมาทัดอีกคนน้อยไงนั่งมอนตะเตะเนยนาน้องมอตะตูลกันนามวยสันเมาแล้วบานไอจังจูบเด็กคนศรัทธามันดีสมปัญญารอบลือแต่ชั่วโมงตามบทสู่ให้คนเจ้าจอบกรรมไปทีบนไวในขนมยูทูบก็เคยนะกรรมไปทีบนนั่งเด็กคนยอดตัวพ่อให้เวียแต่ชั่วโมงธรรมาสมปัญญามอเจนมอสดับบานมาดองเตียนโยมมารอยชะนำถมกเตี้ยจังสดับมาดองเตี้ยวัยขนมน้องคืนมาดองเตี้ยคืนเหยียดโยมเสียบแปะสะอาดสะอาดจังมาดองเตี้ยตื่นดอลน้ำมือดอลน้องบานละหดโยมนั่งไงจังบานธาตุไงนี่กรรมเบ็ดทีบนไปใจบุญจำรานไปจนชาหนังดาปึกสดาบนนี่แกหาบนหนักเมียนนะโยมบนนั่งบนหนักเมียนบนนั่งตัวแต่เมียนบานทวีกาเมียนนั่งเมียนไอมีนสถีนะมีนสถีบันทึกบนดังเกิดบวบบนมาปปันในบตามาธรรมาทรวบดังปรุษเนธไงตีปมใบตีปมบุญไขบุญขังมกนี้องคยมปกุณาธรรมาเพียบนั่งกบานปรุปกรรมไปที่บนจำรานไปจนนั่งเอาโยมได้โยมประวัติธรรมาหกสับปมวยโยมใส่หาปมบุญจังเตอร์เทอร์บอลจำรานไปจนออยกอดได้ออยกอดโจลซลนั่งเอาอะไรจะตรวจแต่มาดองไอ้บัดตามดังเตอร์อัตมาไปตรวจเทอร์ปีดองไอ้ปันมาดองได้บานสัวเคยชาโยมิสอาสานเจ้นะสัวเตอร์แมนเท่าเลยนะนะมาปวนเชียงนะโยมจังบันทาตมรวมไอ้เกิดกรรมไปที่บนมวยมวยแมนทอมาได้นะหลังมาดลชาในกรรมวิธีบนเมียนตังปิกาเรียบจอมประดับประดาใบใสอาสนะชาไอรูงไอสอบกรุแบบอย่างสุดตลบทลายโยมจึงให้บรรทัดเถื่อบนมวยมวยอามอมามอมาปอนดอลลาร์ปีปอนดอลลาร์เถื่อเจงด้วยนะอ๋อจรานนะบนมวยมวยจังไฮบันทัดบ่มนักนึงจำนายลุยดอยจรานนังเปลวเรียดดอมเมียนดอมไลน์เนาะคอมปรังสวัสเวงรบแกกันดาชีวิตตำรวจแม่บ้านเมียประลอยกะต่างอ่อนนึกยอมมาเถื่อบนฮอตนะประบาดนะนะเปย์คลาสมันบ้านได้กรุบกรวนเตเปย์คลาสมันบ้านหกจกสรุลบูลเตไอโจแมนแต่โดยโยมนักลุ่นอึบสายโยมเมื่อแต่มวยมารอติ้งใบนาเฮยมันลุ่นสั้นมันยังไงใบมันตอนบ้านเตยหมดเตประบาดนะน่าชวนกาตรึกกราบเมามุยยบเมาปียบเมาบุญปรกได้กับบ้านลุกสกอบสกอลนะหัวใจทารอมาดำใบไอ้กดกองชีวิตมาไปเตอร์จังจำพระอริยสวามีโกนใจโปรสไรมาไปเตอร์มันตรำดำมาปนังเตไงนังโกนใจมาจัดดำเตียนโรคนึกระบาดต่างอานุหายบานหมอกหายหมอกเถื่อบนอ้อยไม้อ้อยเนื้อมีนชีวิตรู้เนื้อเตียนตาละอ้อปปนาได้ยมร้อนนะน่าละอแมนเต้น
ลอยมาปอนปีปอนใบปอนดอลลาร์จียอนฮอตเลงสังกะปูบ้านน่ะแม่นายโยมจียอนฮอตเลงมาเลบ้านน่ะปนไอ้กวนมันเถื่อนจังให้ยอลอยน้องมาเถื่อปนไอ้ไม้ซันยอลอยน้องมาเถื่อปนไอ้เอซันเนี่ยจมดอยนั่งคือหล่อนะนะเถื่อไอ้กาเตยจีกรรมไปที่ปนไอ้ปนอันไหนจังเมียนในท้าการได้ยืมเมียนเสถียรดอกมดมอมในหายคือเชียตรอบคือจมรดกนั่งคลายตัวจมปัญญาอิทธิสำรับชีวิตยังเกี่ยกรุบขณีนะสำรับยังเกี่ยกรุบขณีบนปัจจัยบุญกระไดจำรานปัจจุนกระไดชากระไดนังดาปุสดากระไดโยมแล้วจำตามตานเมื่อถึงออกขณีบนปัจจัยบุญกิจโยไอมาทบบนนังโยมมันกิจโยปัจจัยบุญเนี่ยแม่เนี่ยนังไงปัจจัยบุญยกปัจจัยบุญนั่งมาทั่วบนไอ้เจ้าบนจำรานไปจุนยกไอ้มาทั่วบนไหนมันยกปัจจัยบุญมาได้มันจังไงไอ้เจ้าบนช้าไอ้เจ้าบนดาปุสดาถ้าบนไอ้กะดอยกิยกปัจจัยบุญนั่งมาทั่วตั้งอ่ะประเดี๋ยวจะนั่งเอเต็กแกจะเตยเต็กจะไปจะยกบ้านพระสัมมาสัมพุทธลูกสมัยท่าเราบ่อาศัยจะตีปึ้งสำหรับชีวิตในมนุษย์นักน้องจะต้องเอาเคียร์เจนี่ในโลกไก่เมียนเช้านะรวมอ้อให้โยมปนใต้ไปจมเจ้าหมกนักน้องไปใจบุญน้องไงน่ะจังไห้บานจะครบบนต่างอ้อยื่นคว้าไปใจบุญบานนี่ยอไปใจบุญมาทเวปนจำรานไปจนยอไปใจบุญมาทเวปนชาโยไปใจบุญมาทเวปนดาปุสดาไอ้บ่อัดไปใจบุญโยมมาทเวกาได้โยมกาได้ถ้ามันกาทีไอ้ปัจจัยบุญนั่งโยมเมื่อถ้ายังกรอนในรวมในขนมสังคมยังดังไงมนุษย์รู้ละไงคว้าปัจจัยบุญบาปได้นะโยมเตียงลูกสังเตียงกระหัวเตียงมนตรีเรียชกาเตียงนักทวีกาเอาไว้ก็ได้จิตซะในหน้าก็ได้ปอสมบูรณ์สบายกันศาสนาไอ้ก็ได้ถ้าคว้าปัจจัยบุญนั่งมันบาปดีไอ้ไม่บาปธรรมทานจังถ้าเครื่องเสียเปรอะเมียนจิตซะน่าไอ้คว้าบาปเนี่ยว่าบ้านได้ไหมเนี่ยจีดศาสนาก็เกิดตรีกาเครื่องเสียเปล่านังได้เพียซาเปล่าถ้าใจแบบไปใจเจ้าบรรดาบาตไปใจคว้าบ้านเนี่ยอันนั้นก็คว้าบ้านได้ครบจีดศาสต่างอ้อได้บ้านเก่าหมอกหายจำบัดตรีแต่อาศัยโดยอาหารหุบจบเพียซาไปใจเกิดเตะบอกเปล่าถ้าบรรดาบาตไปใจปนัดดอกเปียเงียบโยมสตับลือบรรดาบาตไปใจไทยอ่านองสมรับแต่ลูกเว้ยอ่านยังอ่ะแต่ตามการปิดเมนจังไงนะยืงเชือกหัวนั้นเพียซาเปรอะลูกหาบรรดาบาตไปใจดอกไปโยมหาบายหาตึกหานมจำในหาไตรสัจยังเต๋อน่ะนั่งบรรดาบาตไปใจโจมนุได้การมาเลือกไก่หายไอควาตีเดติงกุยบานเอแต่ควาบานเออย่างหาหน้าก็เติมเมียนโตมวยสำหรับดีได้มันจังไงโยมดาวเป็นมาจากดาวเตียนประเทียนดาวปนไงในเมียนตาทมตนมขบวยจูลชะมอปปนันในเตียนไอเก่งโกยสดับทอยเวสรูลไอเวตเจจจัดแม่นายโยมเจ้าบําซึนตเจสร้างคางไอเรื่องไอมันตเจจจัดบอนจังโกยสดับทอยจังมองปีเตียนมองกระดาลไงตรองเตียนยืงก็มันกระดาลได้แม่นะไอบาธรรมาตเตกระดาลไงกระดาลเจน้องบําใหญ่ใหญ่กรอกลางมาดองมวยมาดองมวยแม่นะอยู่ยุอ่อลิงจะไปมาธรรมเทศนาได้บัดพเนจรแต่เตะมือมกใหญ่ใหญ่มองทำไม่มันจังปลุกไปทลอบมีนเรื่องได้คนนุบัดพเนจรบาดพเนจรบัดมันอ่อนนู้นนะไอ้จังไปมาธรรมเทศมือตะมองจะนำตกเมื่อแต่ใหญ่นาเรียงปลายปลุกปรองกรอบสมล็อกมือตะมองนั่งอ่ะจังตีเด็กตีเนื้อตีสนาอาศัยนักความบานเกลียนอเพศเจาะไปใจนักโดยขี้เนยโยมความบานนี่เปิดชื่อเปิดกัดยังเต้ยยังจำไปเติมเมียนทรามไก่รูปสอบครบแปดอย่างยอมมาปราบปราตอนนั้นอ่ะได้เยอะดังท่าเครื่องอาศัยระบบมนุษย์เมียนชราไหมปนตายไปจมโจมกนึกขนมไปใจบุญนะนึกขนมไปใจบุญบ้านเจี๊ยโกนเจ้าประสัยไงในกระเทือไปใจบุญนั่งเทือกมอยไปกรอนายโยมเทือนั่งเทือไอเมียนนะไปใจบุญนั่งกระเทือไอเมียนเหยียดโยมกรอนไอเกิดกรอนแต่ปีจารณาติดแต่เมื่อโยมไปจารณาทำไมรอทั้งไงยังรู้ในขนมสังคมเกย์กับโรคซียังกับโรคซีโรคซีโดยเด็กเนี่ย
ហើយចុះហេតុអីបានអ្នកខ្លះដាក់ទៅចិត្តបាត់ដាក់ទៅចិត្តបងដាក់ទៅចិត្តលិចលងដាក់ទៅចិត្តវិនិច្ឆ័យញោមអួយអ្នកខ្លះគេដាក់ទៅហេតុអីក៏គេរីកចម្រើនដាក់ទៅហេតុអីបានគេជោគជ័យថាមកពីគេធ្លាប់ដាំពពេកតបញ្ញតាធ្លាប់មានបុណ្យដូចកូនចៅម្ចាស់បុណ្យថ្ងៃហ្នឹងយើដល់ពេលគេធ្លាប់អញ្ចឹងទៅញោមគ្រឿងសំលៀកបំពាក់គេកើតមកមានសំណាងមានម៉ែមានឪមានបងប្អូនទំនុកបំរុងផ្ចង់ផ្ដាំអាមកាផ្លេ100ដុល្លារមកាផ្លេ500ដុល្លារក៏គេទិញស្លៀកបានដែរមែនទេញោមអួយដល់ពេលអ្នកខ្លះទៀតបាយមួយថ្ងៃ3ពេលរមបានគ្រប់ផងឃើញទេសង្វេចទេមិនចាំបាច់និយាយអីដល់គ្រឿងស្លៀកពាក់សូម្បីតែអាហារហូបចប់គាត់ហូបគ្រប់មួយថ្ងៃ3ពេលផងមែនទេអានោះថាមកពីគ្រឿងបច្ច័យ4នឹងហើយអញ្ចឹងហើយបានអាត្មាថាបុណ្យបច្ច័យ4គឺជាបុណ្យដែលធ្វើឲ្យមានបានជាយកគ្រឿងដែលមានហ្នឹងមកធ្វើចម្រើនបជនមកធ្វើឆាកមកដាពឹសដាចម្រើនបជនចង់ឲ្យម៉ែចង់ឲ្យឪហ្នឹងអាយុវែងចម្រើនហ្នឹងធ្វើឲ្យច្រើនចម្រើនហ្នឹងធ្វើឲ្យវាកើនឡើងចម្រើនសពគ្រប់បែបយ៉ាងធ្វើបុណ្យឲ្យហ្នឹងឲ្យចម្រើនទាំងមុខអាជីពនៃការរកស៊ីឲ្យចម្រើនវិវឌ្ឍនាការនៃរោគគៀបជាធិរបស់លោកឪពុកអ្នកម្ដាយឲ្យវាបោវាជាចេញឲ្យឆ្ងាយទៅឃើញទេញោមឲ្យវាចូលចម្រើនមកឲ្យវាមានសេរីមកឲ្យវាអាយុវែងចម្រើនកើនឡើងមុខរបរដែលធ្លាប់តែខ្វាយធុនសូមឲ្យវារីកចម្រើនជោគជ័យក្រោយពេលដែលធ្វើបុណ្យហើយអញ្ចឹងហើយបានថាក្រោយពេលដែលយើងធ្វើបុណ្យឬក្នុងកំឡុងពេលដែលយើងធ្វើបុណ្យលោកឲ្យបដិបត្តិលោកឲ្យអនុវត្តគ្រប់អភិវន្តនកិច្ចឬអបច្ចាយនកិច្ចពុននឹកឃើញថាអស់លុយច្រើននឹកឃើញថាចំណាយពេលវេលាដ៏មានតម្លៃម្លេះបើទៅលក់នៅផ្សារអាចមួយថ្ងៃបាន100ដុល្លារក៏ថាបានដែរមួយថ្ងៃបាន50ដុល្លារក៏ថាបានដែរប៉ុន្តែមិនទៅលក់ឯងយកពេលនឹងមកធ្វើបុណ្យឲ្យម៉ែឲ្យឪសិនមិនចឹងញាតិញោមត្រង់ចំណុចហ្នឹងឃើញឯណាត្រង់ចំណុចហ្នឹងដែរថាល្អប្របីពេកប៉ិតដែលយើងយកបច្ច័យ4មកធ្វើបុណ្យចម្រើនបុជនហ្នឹងឲ្យវារីកចម្រើនសពគ្រប់បែបយ៉ាងអញ្ចឹងហើយបានពេលខ្លះអាត្មាធ្លាប់ទេសថាអញ្ចេះខ្ញុំទេសថាម៉េចថាអ្នកខ្លះគាត់កំណាញ់ជាមួយនឹងអ្នករស់នៅជុំវិញខ្លួនតែគាត់មិនកំណាញ់ជាមួយនឹងខ្លួនឯងទេមានន័យថាចេះស្លៀកពាក់ល្អចេះចង់ហូបចុកឆ្ងាញ់ឆ្ងាញ់ចេះចង់ដេកនៅកន្លែងល្អពេលឈឺទៅចេះចង់រោពេទ្យដែលថ្លៃថ្លៃពេទ្យណាដែលជំនាញជំនាញល្អល្អមិនផឹកទេឬឈើស្លឹកឈើមើមឈើអីនោះអញ្ចឹងណាប៉ុន្តែអ្នកខ្លះទៀតគាត់កំណាញ់ទាំងខ្លួនឯងហើយកំណាញ់ទាំងអ្នកដទៃហើយកំណាញ់ទាំងខ្លួនឯងទៀតធ្លាប់ឃើញទេញោមប៉ុន្តែបើកូនម្ចាស់ប៉ុនថ្ងៃហ្នឹងមិនទេមានន័យថាចិត្តល្អនឹងខ្លួនឯងហើយចិត្តល្អនឹងញាតជុំវិញខ្លួនទៀតមិនបាទថាអញ្ចឹងចិត្តល្អជាមួយញាតជុំវិញឃើញទេធ្វើបុណ្យហៅគេហៅឯងមកព្រាតប្រូងយ៉ាចិត្តល្អជាមួយខ្លួនឯងចេះចង់ស្អាតចេះចង់មានចេះចង់បានឃើញរបស់ល្អទិញប្រើវាមិនខុសអ្វីដែលគេនិយាយថាចាំខ្ញុំមានទៅចាំទៅដើរលេងចាំខ្ញុំមានទៅចាំហូបឆ្ងាញ់ចាំខ្ញុំមានទៅចាំទៅទិញរបស់ល្អល្អយកមកជូនម៉ែធ្លាប់លឺអញ្ចឹងហ៎អូយបើចាំថ្ងៃណាមាននោះញោមមនុស្សយើងណាមិនចេះគ្រប់ទេហើយគេថារករាល់ថ្ងៃហ្នឹងខែដើម្បីសុភមង្គលខ្លួនឯងហើយចុះហេតុអីបានខ្លួនឯងមិនហ៊ានហូបឆ្ងាញ់ថាកំណាញ់ជាមួយម៉ែកំណាញ់ជាមួយឪកំណាញ់ជាមួយបងប្អូនក៏កំណាញ់ទៅចុះហើយចុះហេតុអីបានកំណាញ់ជាមួយខ្លួនឯងដែរគាត់តែពីនសំទុកសំទុកហូបឆ្ងាញ់ក៏មិនហ៊ានហូបឆ្ងាញ់ស្លៀកពាក់ល្អក៏មិនហ៊ានស្លៀកពាក់ល្អអាហ្នឹងរកសុភមង្គលឃើញទេញោមបាយោលុយមកគិតទៅຕົកយោលុយមកគិតទៅຕົកហូបល្អមិនហ៊ានហូបផងធ្វើម៉េចបានអាយុវែងមែនទេណាមកហូបល្អមិនហ៊ានហូបហើយបើចង់ទិញអាមហូបថោក500 1000លុយខ្មែរស្ដាប់របស់មិនល្អមិនដឹងគេយកសាច់អីមកស្លោទេមកថង1000ឯនោះឃើញទេណាអត់មានអនាម័យទេអញ្ចឹងហើយវែងមិនវែងទៅវែងស្អីមិនដឹងរោគស្អីឆ្លងមកខ្លះរអីរតែថោកអញ្ចឹងទៅហើយតែរបស់ថោកហើយវាមិនល្អទេញោមចាំមើលទៅរបស់បលែប្លុកប្រហុកប៊ីជេងឯងញោមទិញមើលទៅរាល់ថ្ងៃហ្នឹងសិតតែមាន2ប្រភេទដែរគាត់ឲ្យយើងទៅទិញអញ្ចឹងអគាត់អ្នកទិញហ្នឹងចង់បានអាម៉េចចង់បានអាបែបថោកឯអាបែបថ្លៃបលែណាពេលដែលយើងទៅទិញអញ្ចឹងទៅគេសួរអញ្ចឹងហ៎ហើយបើថាយើងរកអាបែបថោកគេឲ្យយើងអាគីមីនោះមកហើយបើថាយើងរកអាបែបថ្លៃគេឲ្យអាធម្មជាតិអញ្ចឹងឯងញោម
សូមបីតែអង្ករក៏គេលក់មាន2ប្រភេទអញ្ចឹងដែរសូមបីតែសាច់ក៏គេលក់មាន2ប្រភេទអញ្ចឹងដែរសូមបីតែរបស់របរអ្វីអ្វីសពគ្រប់បែបយ៉ាងក៏គេលក់2ប្រភេទអញ្ចឹងដែរវាមានអាធម្មជាតិនិងវាមានអាគីមីមិនអញ្ចឹងឯងញោមអញ្ចឹងឯងបាទអាត្មាចេះតែនិយាយលេងជាមួយញោមយាយញោមយាយថាម៉េចថាទៅតដឹងកូនកមុំគេប្រយ័ត្នប៉ះកូនកមុំគីមីហើយលោកមាន2ប្រភេទដែរនោះណាណាធម្មជាតិក៏មានគីមីក៏មានឥឡូវញោមមកធ្វើបុណ្យចម្រើនប្រជជននឹងឲ្យវារីកចម្រើនសពគ្រប់បែបយ៉ាងទៅចម្រើនមានន័យថាធ្វើពីហីណជីវិតឲ្យទៅជាវោទានជីវិតពីហីណជីវិតឲ្យទៅជាឧត្តមជីវិតពីអសារៈជីវិតឲ្យទៅជាសារៈជីវិតជីវិតដែលមានខ្លឹមសារជីវិតមានខ្លឹមសារខ្លឹមសារយ៉ាងម៉េចញោមជួនកាលយើងគេគ្រប់គ្នាណាខំប្រឹងរកស៊ី60ឆ្នាំ70ឆ្នាំដល់សួររកថាអញបានអីជាទីពឹងមានអីខ្លឹមសម្រាប់ខ្លួនឯងនៅបើមិនជឿទេទៅផ្ទះសាក់ដេកកងថ្ងាស់មើលមានអត់ញាតិញោមស្អែកឡើងស្លាប់នោះគ្មានស្អីទីពឹងទេកំអាងលុយនៅធនាគារនោះ 100,000 ដុល្លារក៏ដកយកមកចេញបានយកទៅចាយនៅស្រុកខ្មោចទេអញ្ចឹងឯងបានថាយើងសិតឯអ្នកស្វែងរកសុភមង្គលសម្រាប់ជីវិតខ្លួនឯងមុំមុំហ៊ានស្លៀកពាក់ល្អហ៊ានហូបឆ្ងាញ់ហ៊ានដើរលេងអីខ្លះទៅកុំឲ្យតែយើងទៅប្រព្រឹត្តអំពើអាក្រក់ពាលីអាវ៉ាសែមិនអញ្ចឹងឯងញោមញោមអើយនងឲ្យសុភមង្គលនោះកុំកំណាញ់ជាមួយខ្លួនឯងអញ្ចឹងថ្ងៃហ្នឹងគេអត់កំណាញ់ជាមួយខ្លួនឯងហើយគេមិនកំណាញ់ជាមួយអ្នកជុំវិញខ្លួនទៀតគេធ្វើបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្ននឹងធ្វើនឹងធ្វើឲ្យច្រើនឲ្យចម្រើនឲ្យលោកឪពុកអ្នកម្ដាយនេះសบายចិត្តទេបានកូនធ្វើបុណ្យឲ្យអញ្ចឹងសบายហ៎សบายណាស់ណាញោមប្រុសសบายហ៎បច្ចុប្បន្នប្រមាណហើយ76ហ៎ហើយបើកូនចៅគេចង់ឲ្យបាន105ព្រមហ៎អត់ព្រមចង់កវីក្បាលទេណាព្រមហ៎តប្រមាណ66ហ៎76 76អស់ថ្មីហ៎ញោមហ្នឹងហើយ76ហ្នឹងធ្វើនឹងធ្វើដោយសារគេហៅថាសង្វេយចំពោះសង្ខារផងណានឹកឃើញថាលោកឪពុកអ្នកម្ដាយថ្ងៃមុននៅមានកម្លាំងមាំទាំចំកូនថែទាំកូនអញ្ចឹងទៅហើយដល់ពេលថ្ងៃហ្នឹងកូនក៏ពេញរូបពេញរាងមានមុខលបរស៊ីអីគ្រប់គ្នាអស់ហើយបានជាស្រេះគ្នាចូលគ្នាធ្វើបុណ្យនឹងឲ្យកើតឡើងទៅឲ្យវាចម្រើនអញ្ចឹងទៅហើយតែមកប៉ណ្ណឹងហើយសុបាយហើយសុភមង្គលហើយអាយុវែងហើយប៉ណ្ណឹងនោះចម្រើនបច្ចុប្បន្នតែឲ្យម៉ែអាញឹមអាញែមឲ្យឪរីករាយមកប៉ុណ្ណេះហើយដឹងតែអាយុវែងហើយម៉ែឪនឹងនោះប៉ុន្តែកុំឧបត្ថម្ភតែថ្ងៃបុណ្យណាកូនចៅប្រុសស្រីចប់បុណ្យទៅជួយឧបត្ថម្ភថែមទៀតផងអីធ្លាប់មានណាមិនໃຫយលេងទេធ្លាប់មានអ្នកធ្វើបុណ្យបច្ច័យ4ឲ្យម៉ែហើយគេទៅប្រកាសប្រាប់ញាតិថាអញសងគុណម៉ែរួចហើយអញសងគុណឪរួចហើយអំណើតទៅអញលែងចាំគាត់ទៀតណាមានគេទៅប្រកាសអញ្ចឹងរួចម៉ែព្រមណាស់ស្រោចទឹកឲ្យមកធុងមិញហ្នឹងព្រមថាឲ្យរួចគុណណាស់ហ៎ជូនបច្ច័យ4មកប៉ណ្ណឹងធ្វើបុណ្យបច្ច័យ4ឲ្យមកប៉ណ្ណឹងព្រមឲ្យរួចដែរអេម៉ែឪព្រមហីប៉ុន្តែបើសាច់ចាក់ធោះធាតពិតនៃធម្មជាតិវាអត់រួចទេណាវាអត់រួចទេព្រោះអង្កាលពីម៉ែស្រោចទឹកយើងប្រមាណធុងអង្កាលពីម៉ែទិញសម្លៀកបំពាក់ឲ្យយើងប្រមាណសម្រាប់គាត់តែធ្វើផ្ទះឲ្យកូននៅហ្នឹងអស់ផ្ទះ2 3ហើយហើយបើនិយាយពីអង្គរវិញប្រមាណបេតម្រាំឯធំដឹងក្តីមួយមួយម៉ែតិចទេណាញោមមិនចឹងហ៎ញោមអើយស្ដាប់ឮច្បាស់ហ៎មើលទៅពីមុខឃើញតែញោមយាយយាយបាត់ញោមតាតាតាណាអោះអត់សូវមានរោងណាក៏ណាឲ្យទៅទេសនាមិនសូវឃើញតាតាមិនដឹងទៅណាណាប៉ិនធ្លាប់មានគេផ្ដាល់ព័ត៌មានមកថាមកពីតាតាអាយុខ្លីបាទអញ្ចឹងហើយហេតុអីបានថាអញ្ចឹងដល់លឺអាត្មាថាអញ្ចឹងបបតាតាខឹងទៀតណាថាហេតុអីបានខ្លីសួរតាមបែបវិជាសាស្ត្រគេថាមកពីតាតានឹងមិនដែលយំរួចតាតានឹងប្រកែធ្វើឲ្យយាយយាយយំពេកហើយដល់យាយយាយយំទៅគាត់អស់អាជាតិពុលនៅក្នុងខ្លួននោះដល់អញ្ចឹងទៅគាត់អាយុវែងអញ្ចឹងទៅហើយអញ្ចឹងរៀងបាត់តាតាហើយបើតាតានៅនេះសិតធ្លាប់យំទៅបានអាយុវែងហ្នឹងហើយចម្រើនបច្ចុប្បន្ននឹងគេធ្វើឲ្យចម្រើនអញ្ចឹងដាពុស្ដាហ្នឹងគេឆ្លងញោមឆ្លងអំពីក្រឲ្យទៅមានឆ្លងអំពីប្របាក់ចិត្តឲ្យទៅសบายចិត្តឆ្លងពីទុកទោសគ្រោះថ្នាក់ឲ្យទៅរីកចម្រើនឲ្យទៅមានសុភមង្គលហ្នឹងហើយបានគេធ្វើបុណ្យដាពុស្ដាហ្នឹង
ហើយថាដាពុស្ដាហ្នឹងធ្វើតាមណ៎ណាដាពុស្ដាហ្នឹងក៏ធ្វើតាមព្រះព្រះអង្គធ្លាប់ទៅប្រោះពុទ្ធមេត្តានៅឯឋានតាវតឹងណោះហ្នឹងហើយយើងធ្វើតាមលំអានព្រះហើយចម្រើនបុជន្នេះក៏បុណ្យអ្នកធំដែរបុណ្យហ្នឹងមហាក្សត្រមួយឆ្នាំធ្វើម្ដងបុណ្យចម្រើនបុជន្នព្រះមហាក្សត្រធ្លាប់ឃើញទេញោមហើយដល់ពេលយើងជួនកាល40ឆ្នាំបានធ្វើម្ដង50ឆ្នាំបានធ្វើម្ដងមែនទេអញ្ចឹងបានថាធ្វើទៅសុបាយចិត្តសុំកូនឲ្យធ្វើឲ្យឆ្នាំក្រោយទៀតអូមិនមែនទេឆ្នាំក្រោយធ្វើទៀតអីបានទេមែនទេម៉ែចេះតែកវីក្បាលឲ្យកូនឲ្យញឹមគ្រប់គ្នាណាឲ្យធ្វើចម្រើនបជន់ធ្វើឲ្យទៀតណាពួកចម្រើនបជន់មួយមួយអស់បុណ្យច្រើនអស់អស់លុយអស់បច្ច័យច្រើនហើយដល់ពេលមហាក្សត្រលោកធ្វើរាល់តែឆ្នាំមានតែខានឯណារហូតដល់ដាក់នៅក្នុងប្រកដីតិនទៀតឲ្យយើងនឹងមានការងាររដ្ឋឯកជននេះឲ្យសម្រាកទៅទៀតណានឹងឲ្យដឹងថាបុណ្យចម្រើនបជន់ស្ដាច់ណាចម្រើនបជន់នឹងហើយដល់ពេលដាពឹសដាញោមដឹងហើយឥឡូវមកសង្កត់ទៅលើឆាកវិញញោមមានធ្វើឆាកថ្ងៃនេះណាឆាកឆាកហ្នឹងមិនមែនឆាកអាត្មាថាឆាកនេះទេណាលឺអាត្មាថាជួលម្ដងអស់ជាង1000ជួលម្ដង1000នេះមិនមែនសំដៅឆាកហ្នឹងទេឆាកគាត់ធ្វើបុណ្យហ្នឹងមិនមែនយកឆាកលខោនឆាកអាយ័យឆាកអកកេះទេហើយក៏មិនមែនយកឆាកកំពុងអង្គុយស្ដាប់ធម៌ហ្នឹងដែរឆាកហ្នឹងគឺសំដៅទៅលើបុណ្យមួយប្រភេទដែលនៅក្នុងព្រះពុទ្ធសាសនាយើងបានធ្វើតាមលំអានមានអកតតឋានមានតកតាងឲ្យច្បាស់លាស់ញាតិញោមខណេខណេរាគាតិកិញ្ចនាំងឆាប់ដេតិអេតេណាតិជាឆាកោគេថាបុណ្យឆាកបានបុណ្យច្រើនថាហេតុអីដោយសារតែញោមបន្សាត់បងមានន័យថាចេះសង្វេគនៅក្នុងកងធរទាំងឡាយទាំងពួងចេះពិចារណាគេថាធ្វើបុណ្យឆាកគឺជាបុណ្យដែលធ្វើឲ្យស្អាតស្អាតយ៉ាងម៉េចស្អាតនឹងមានន័យថាសូម្បីតែអំបញ្ញមិញជានិមិត្តកម្មដែលកូនចៅប្រុសស្រីនិមន្តបកណាម្ចាស់រហូតទៅដល់7ព្រះអង្គថាយកទៅណាទៅឡើងលើបុស្សបុកគេខំជួលបុស្សបុកអស់លុយច្រើននោះថាយកមកធ្វើអីគេថាធ្វើឲ្យស័កសមនឹងគុណម៉ែគុណឪយកទៅដាក់ដំកុំដំកើងស្រោចទឹកដោយសគុណធវីរីវាខ្ពង់ខ្ពស់វាហាក់បីដូចជាចុះមកពីឋានសួគ៌គិលីឃើញទេកន្លែងគេល្អចុះឯញោមហើយកន្លែងល្អនោះមិនមែនមានរាល់ថ្ងៃទេណាមានថ្ងៃបុណ្យហ្នឹងគេធ្វើមកដើម្បីជានិមិត្តកម្មឲ្យយើងបានដឹងបានជ្រាបបានយល់គ្រប់គ្នាថាកូនយកនៅសម្បត្តិសួគ៌សម្បត្តិទិព្វសម្បត្តិទេវតាឲ្យម៉ែឲ្យឪសូម្បីតែទឹកក៏គេមិនមែនយកទឹកម្ដងធម្មតាមកស្រោចឲ្យយើងដែរទឹកនឹងសិតតែអប់ដោយផ្កាទឹកនឹងសិតតែទឹកក៏អូបមានន័យថាគេធ្វើឲ្យជ្រះឲ្យស្លាស់ទៅឲ្យជ្រះស្លាស់យ៉ាងម៉េចមានន័យថាសំដៅទៅលើបថវីធាតធាតដីធាតដីយើងគេគ្រប់គ្នាមានអាការៈទាំងឡាយប្រមាណបកាញោមរាប់មើលអដ្ឋិមេសមង្កាយេកេសាសក់លោមីរោមអ្នកខាកញ្ចក់តន្តាថ្មិញតចោស្បែកម៉ាំងសាំងសាច់អ្នកហារោសសៃហោហែមកដល់មតកេមតលុងកន្តិធ្វាតឹងសាការាំងខួរនៅក្នុងក្បាលរាប់ទាំងអស់នឹងមកញាតញោមមើលមើលរាល់ថ្ងៃនឹងខំសម្អិតខំសម្អាងខំរៀបចំសពគ្រប់បែបយ៉ាងថាឲ្យរូបរាងកាយនេះវាស្អាតរួចដល់ពេលមើលដោយម៉ាំងសច្ចៈខោកទៅយើងមើលទៅឃើញស្អាតទេញោមស្អាតណាបុណ្យឆាកនឹងធ្វើឲ្យស្អាតមើលកូនម្ចាស់បុណ្យថ្ងៃនឹងស្អាតស្អាតទេញោមអ្នកចូលរួមស្អាតទេស្អាតទាំងគ្រូអាចារ្យក៏ស្អាតញោមប្រុសញោមស្រីក៏ស្អាតហើយចុះខាងកាមេរ៉ាស្អាតអត់អត់ស្អាតទេប៉ុន្តែបើដេកគុណដឹងឲ្យស្អាតណាញោមហើយស្អាតមកប៉ុណ្ណឹងក៏ប៉ុន្តែឧបមាថាកម្មវិធីបុណ្យទៅចុះថ្ងៃនេះទទួលភ្ញៀវដោយអីគេបបោនំបញ្ចុកឬក៏បាយបាយឧបមាថាសំឡនៃចុងភៅនំទៅចោះមានសក់មកសរសៃចូលនៅក្នុងទឹកសំឡនោះពេលដែលយកមកភៀវលើកឡើងយកមកបរិភោគស្រាប់តែឃើញសក់តើស្អាតទៀតទេញោមស្អាតទេហេតុអីពេលសក់នៅលើក្បាលបែរជាស្រឡាញ់ហើយចោះសក់ចូលចានសំឡមិនក៏ខ្ពើម្លេះអ្ហាអានឹងហើយបានគេធ្វើបុណ្យឆានោះត
tần năng hay để thạo bồn cha bàn bồn chán đào xa mà khả nạn này chất chết bị cha rồi ná thạo áo rụp riêng cây này mình tiếng toàn tệ rụp riêng cây này tay tay vì nếp tờ vinh cho thoa mà ta rụp riêng cây này cứ bởi chung ta đào đây đây mình đây nhìn nhôm đây đấy nó sạch chiêm vào mặt làm bê đồ ngay sắp cổ bẹp nhá cứ sắp tay chỉ thiệt đây bà bên chẳng hay cái thơ bồn cha đàm bây tiền dốc nơi áp hiếp mân là ô, hiếp cả khó, hiếp cả kịch nữa áo vì chênh máu đam bây giờ vì sát chẳng hãy bàn chìa ngay nay kỳ riêng chăm xông bây tư cả lãnh sát đạp thoa cái thơ ấy đôi nơi than tao vật tâm chẳng gào nó bệnh tư xâm đánh thoa cả lãnh sát chẳng hãy nhóm bằng khó nào át miên đam bà đi chặt tất cả bực nó khu vật chá đừng hết á ai kể thoa miên sản nạ khơi nhé kì bị chất rạch chả nạ bọt đôi cái bộ bạch mà là ô chẳng miên này thạ bôn ngay nâng cái thơ ấy sát ta mà đi ạ bôn chạ này anh tầm công tầm càng lược lăng khăn ông phía vẹn chìa mà nốt ai tới chìa phía vẹn này tê vào đá nịa bạch chạy bọn này tầm đoàn nâng ạ tiền chạy nhỏ bán chìa nạc bạch bổ rán khang phổ phút tờ sát sát nạ lúc xâm đánh mà thả mạch xâm đánh thả bồn chá miền bi cỏ miền miền bay cỏ miền miền buôn cỏ miền tam rồi biếp tam bẹp bọt này nạ thơ chẳng hãy là thầm ăn đang dốc mà thôi chỉ thoa mà bò để dài ôi mà chắc đau bôn bàn dô thạ cha nóng cha à mày khá lạc tì muối bẹo bôn chỉ muối nâng cha bì giang cha bì giang kia ôi chú mua thả cha kriêm muối kia ôi chú mua thả cha sroh muối cha kriêm giang mày cha kriêm miền này thả kì cha tờ lưu mô nụt đại sạp kì miền dốc cả nát xó tờ đạc cớp nờ lưu mô nụt đại sạp rưu lưu mô chú rưu cơ lưu chân thiết rứa có nơi ti cả lại bồ chia cái hai tháp bạc thà vi bồ chia bình châu từ khăn ông đây cái lại nữa nơi bê đại niệm môn và cả nam mà cha và sang niệm môn tới tiền cha sầm quan so đằng máu lột số thà này cha vật ta sang khà ra còn này chế đam khi nhớ nhớ ao bị cha ra na tha rú riêng cai ni nà này cha bia mình tiền toát bị prai pru tao lập tới chật thiết đây bên chật thom mà đà nâng dương này dây ông pi cha เกรียมบอลไปฉะสระฉะสระเออปกมาได้ในรูหันจังอ่ะยืนจระทลานนะในมอนดิคุณมาจ่ามอกโยกกันนัดซอกันได้ใจวอลกันได้สปังกันได้โยมาดักเราไปเลยกอดให้ในมอนดิคุณมาฉะใบเชี่ยดิคุณโซดอ่ะใจแรงวะแต่ยังกายย่อปะทวังตะวันแต่กายนี่มันเนื้อยู่ปนมาเลยตายเมียนไปเยี่ยนเตอประหารเชี่ยกายคือหนึ่งเก็บบ่บังเจ้าเก็บตกไอเนื้อเลือดแต่ให้ยศตบบ่บังเจ้าโยมอ่ะกลายไปเดสลาบเต๋อเกมันตกหัดเต้แม่เนี่ยเกมตกเต้กิโยเต๋อไอ้สัตว์ปนนากระดอยโยมไอ้จังไอ้บันเถื่อบนนะฮะไอ้โกนมันจะบนไงนั่งฉลาดนะกิเถื่อบนนะฮะกาเปียอะไรนั่งอ่ะไอ้ดับไปโยมคลากรสดำตอนสมานไอ้ลูกเตียนอยากกระนัดซอน้องเมามาในไปเจาะรูปเต๋อไปอ้อเชียร์ทิเต๋อไปอ้อจังไรเต๋อแต่ตามกาเปิดแมนจังไงนะตราบใดลูกเอาไปจารณาตาเรียงกายนั่งนึกมันอยู่เต้ติดเตี้ยเต้เต้อ้อไห้แต่งลูกเตสนานั่งกระดอยแต่งนั่งคุยสับนั่งกระดอยแม่ในยมโอ้เอาแต่ใจจำสื่อเฮียนกันนาจะมวยเต้รอละไงนั่งสลายนะชีวิตนาก็สลายได้นายมปนัดดอกไปยังบานฟื้นบนเต้สรุละยมไปบานตีปังมอมนาตีปังมอมมันเสือเพย์มันเสือปลุยเต้นั่งชาปียางดอกเปชาใบยางชาใบยางเป็นเมนระเบียบยางโดยเฉพาะเนี่ยโยมตีมวยหลอกไอชุมวัฒน์มุตุชาตีปีหลอกไอชุมวัฒน์ไม่ใช่เมาชานั่งตีใบไอชุมวัฒน์โอกาสเท่าชามุตุชาแกทำเมื่อไม่มุตุชาโยมไอเมียนเสถียรจะทลาในมณฑปกุลไม่จ้าแต่ชาโยบลงชาโยจีวอมาสำรับมาเลี้ยงเองจังตึ๊กก็บานได้มันจะไปหาตีมันจำไปจูลชาจูลโรงจูลกามราจูลไอ้เมาอย่างไงโยแต่ปลงมวยเต้เด็กคนน้อยกันนะจังชาเถื่อให้จ่าไปดามกันหางไม่โยมกันทักเครื่องไปเจาะกระปุกยังไงยังไงก็เครื่องไปเจาะกระปุกไหมไอ้โยมอาธรรมากรจนวนกร้อยเจ็บเปียนังต่อส่วนโยมจ่าจ่าได้อัดเจ็บไปเจาะกระปุกไอ้เปียไปเจาะกระปุกนั่งใส่เก๋ลือแต่โยมโยมเจก้นเจจังกระดาดำตรุงอะไปจกกระปงไอ้ยังไงนะปันตามปัดเครื่องไปจกกระปงน้องเมียนไอ้บอลลงน้องอะเครื่องบอลลงเครื่องไอ้สับกระปายยางได้กระเรียบจอมน้องไอ้โยม
อักเรื่องน้องไอ้โยเตอร์ในมอนดิคุณมอนดิคุณเอ้ยมอนชาจังเตอร์ดิคุณก็โซเตอร์ตามไปทอเราบอกพระองค์น้องเตอร์อันนั้นไอ้ชั่วท่ามุกตุชาดอลเปิลไม่เชื่อมาชาไม่เชื่อมาชานั่งชาใบกันดาลชาโดยไงนั่งยะยังไอ้ชั่วท่าไม่เชื่อมาชาได้กิจจังในมอนดิคุณมอนติสนาพองเตอร์สูตรมนพองเตอร์จำรานประจวนสร้อยตักไอ้ไม้ไอ้เออพองเตอร์អស់លុយច្រើននឹងឲ្យឈ្មោះថាមច្ឆមោឆាអញ្ចឹងហើយមិនសោតមានទាញណាកណាត់សមិញប្រហែល2 10ហាត់ហ្នឹងហើយ2 10ហាត់ហ្នឹងតាមក្បួនខ្នាតបុរាណមកឲ្យញោមក្បួនខ្នាតបុរាណធ្លាប់សិក្សាធ្លាប់រៀនសោតមកគឺ12ហាត់នៃកណាត់សហ្នឹងហ្នឹងមច្ឆមោឆាដល់ពេលអង្កត់ថោឆាអង្កត់ថោឆាគឺជាឆាបអង្ក្រិតឆាអង្ក្រិតហ្នឹងឆាយ៉ាងម៉េចញាតញោមឆាកនឹងឥឡូវអត់មានទេឆាកនឹងមានតែពីសម័យព្រះព្រោះកាលពីសម័យព្រះញោមអត់ធ្វើបុណ្យប្រគេនចីវរឲ្យនោះដល់អញ្ចឹងលោកនៅរៀងខ្វះចីវរក៏មិនសូវសបោបណ្ណបាតក៏មិនសូវសបោកន្លែងដេកកន្លែងអង្គុយក៏មិនសូវសបោទៅនៅតែតាមដើមឈើហើយដល់ពេលឆ្នាំកែរូបក៏វាមិនសបោដូចឥឡូវមានតែឫសឈើត្រាំដោយទឹកនោមគោញោមធ្លាប់លើអោសុតគេហៅថាត្រាំដោយទឹកម៉ូតមតភេសជ្ជៈនៃសយបពជាតតតិជីវៈជីវៈអសាហោករណីយោភិក្ខុសាមណេរចូលបួសនោះនៅក្នុងបសាសនាចាំបាច់ត្រូវប្រើថ្នាំដែលត្រាំដោយទឹកម៉ូតនោះហើយដល់ពេលអញ្ចឹងទៅលោកសម្ដៅទៅលើធុដុងទាំង13មានបង្សកូលិកង្កៈជាដើមណាលោកទៅធុដុងអញ្ចឹងទៅលោកទៅធ្វើរុកកមូលនៅក្នុងព្រៃអីអញ្ចឹងទៅដល់ពេលលោកចេញមកវិញញោមថាអូជ្រះថ្លាណាស់ដូចគុណទៅចេញពីធុដុងបានទៅឲ្យឆាឲ្យអីផ្សេងផ្សេងហើយដល់ពេលអត់មានញោមប្រគេនអត់មានអីអញ្ចឹងដេចគុណមន់ហើយត្រាច់ចររង្គាត់តាមព្រៃតាមទីផ្សារទីអីផ្សេងផ្សេងអញ្ចឹងទៅទៅដើរឆាទៅដើរទាញយកកណាត់ដែលគេរុំសាកសពញោមយកមកដេធ្វើជាស្បង់ស្បៃត្រៃជីវោអញ្ចឹងហើយបានជាបតវីធាតលោកថាមានពីហេរៈបតវីនិងអច្ឆតិកៈបតវីពីហេរៈបតវីបានដល់ដីដែលនៅខាងក្រៅដីខាងក្រៅនឹងដីសពគ្រប់បែបយ៉ាងនោះញោមណាដីសពគ្រប់បែបយ៉ាងនៅខាងក្រៅដល់ពេលអច្ឆតិកៈបតវីបានដល់ដីដែលនៅក្នុងខ្លួនមានសក់ជាដើមបានលោកប្រៀបធៀបថាខ្លួននឹងវាបីដូចជាដីដែលនៅខាងក្រៅដែរទេបានជាចាំបាច់ត្រូវធ្វើបុណ្យឆាកនឹងឲ្យដល់ពេលអញ្ចឹងទៅដឹកគុណជាម្ចាស់លោកនិមន្តទៅទាញចេញពីសាកសពទៅទាញចេញពីកលែងស្មោកគ្រោកពីដីពីរៀនផ្សារអីផ្សេងផ្សេងអាកណាត់ប្រពន្ធបាតដៃប្រពន្ធបាតជើងនឹងយកមកដេចលក់ដានដេទៅឲ្យទៅជាជីវោយកមកប្រើកាលពីសម័យព្រះនោះណាហើយដល់ពេលឥឡូវដឹកគុណម្ចាស់មានកុដិមានសាលាមានវិហារមានវត្តត្រឹមត្រូវអញ្ចឹងអាចបានដើរឆាកទៀតទេហើយបើដើរឆាកទៀតក៏ប្រហែលជាគ្មានដែរឥឡូវញោមតែឆាឯណាបើខ្មោចរាល់ថ្ងៃគេមិនដែលយកកណាត់សទៅរុំអីផងហ្នឹងណាហ្នឹងឆា3យ៉ាងដល់ពេលឆា4យ៉ាងលោកឲ្យឈ្មោះថាសមថៈឆាវិបស្សនាឆាអភិធម្មឆានិងកម្មដ្ឋានឆាញាតិញោមញោមអើយស្ដាប់តន់ទេដាក់មីក្រូទៅក្រៅទេដាក់ដែរអីក៏ដាក់តែបាសខាងក្នុងទេដាក់ខាងក្រៅដែរណាខាងក្នុងនេះដាក់បាសហើយដល់អញ្ចឹងទៅដឹកគុណនឹងទេសរៀងស្រែកបន្តិចហើយលោកញោមបែកអារម្មណ៍ឥឡូវលោកទេសដល់ណាហើយហើយញោមឆាឆាអីគេឆាអខោនឯឆាយីគេគេថាឆាអាយ៉ៃឆា4យ៉ាងមានសមថៈឆាវិបស្សនាឆាកម្មដ្ឋានឆានិងអភិធម្មឆាចាំមើលក្បួនបុរាណគេធ្វើម៉េចក្បួនបុរាណសមថៈឆាគេសំដៅទៅលើកណាត់ស12ហាត់យកមកធ្វើដូចមិញអញ្ចឹងហ្នឹងគេឲ្យឈ្មោះថារបៀបនៃសមថៈឆាដល់ពេលវិបស្សនាឆាញោមមានស្បង់ក្តីឬក៏ចៃវោក្តីយកមកដាក់ក្រោបទៅលើខ្លួនម៉ែខ្លួនឪហ្នឹងឲ្យលោកទៀងឆាទៅឲ្យឈ្មោះថាសមថៈឆាដល់ពេលអភិធម្មឆានឹងញោមមានស្បង់ផងមានចៃវរផងមានហង្សៈនិងគ្រឿងប្រើប្រាស់ផ្សេងផ្សេងទៀតនឹងឲ្យឈ្មោះថាអភិធម្មឆាដល់ពេលកម្មដ្ឋានឆាឆានឹងមានច្រើនណាស់
ចៃវលផងស្បងផងហង្សៈផងវត្តពន់ផងវត្តពន់ទ្រូងផងវត្តពន់ចង្កេះផងសង្ឃដីផងបាទផងឆាត់ផងខ្លោះផងឃើញច្រើនណាអានោះឲ្យឈ្មោះថាកម្មដ្ឋានអាចារ្យញោមថាមានឈ្មោះច្រត់ទៀតអត់ខុសទេត្រូវហើយណាមានឈ្មោះច្រត់នឹងទៀតនឹងក្បួនបុរាណយកមកឲ្យនិមន្តដឹកគុណឆាហើយបន្តទៅយើងសួរទៅទៀតថាបុណ្យឆានឹងគ្រូអាចារ្យធ្វើទៅតាមនឹកឃើញទៅដឹងហើយដឹកគុណម្ចាស់នឹងទេសនាទៅតាមក្បួនបុរាណចេះតែថាទៅដឹងតើវាមានតកតាងវាមានគោលអាងអាម៉េចខ្លះបានកាលពីសម័យព្រះសម្មាសម្ពុទ្ធឆានឹងអ្នកធ្វើមុនគេពីណាញោមគឺព្រះសម្មាសម្ពុទ្ធនេះតែម្ដងអត់មានអាណាទេសម័យថ្ងៃមួយយើងនិយាយអំពីនាងបុណ្យទាស័យនាងដើរគេហៅថាមិនមានការងារអីធ្វើនឹងគេទេទៅធ្វើជាទាស័យជាស្ត្រីបំរើនៅក្នុងផ្ទះនៃសេដ្ឋីម្នាក់រួចស្រាប់តែដល់ពេលអញ្ចឹងថ្ងៃមួយនាងតដងទឹកពីទឹកស្ទឹងមកយកមកហើយតែងតែបំរើដល់កូនសេដ្ឋីនិងសេដ្ឋីព្រមទាំងគ្រួសារនៃសេដ្ឋីស្រាប់តែដល់ពេលថ្ងៃមួយនាងតដងទឹកត្រឡប់មកវិញឃើញនាងម្នាក់នោះស្លាប់ហើយនៅប្រទេសឥណ្ឌាញោមជ្រាបស្រាប់ហើយអ្នកដែលស្លាប់ទៅគេអត់មានដែលអ្នកខ្លះក៏យកទៅបដែតទឹកហើយដល់បដែតទឹកញោមមើលទៅរាល់ថ្ងៃនឹងនៅមានរាល់ថ្ងៃញោមណាទៅដល់ឥណ្ឌាដឹងគេហៅថាស្ទឹងលៀងបាបហើយដែតនៅក្នុងញោមហើយពួកជប៉ុនគេទៅធ្វើទៅអាគេហៅថាធ្វើតេស្តរមើលទៅនៅក្នុងទឹកស្ទឹងនឹងមានមេរោគរហូតដល់ចង់500មេរោគច្រើនមែនតើហើយគេជឿថាយកសាកសពទៅដែតទឹកស្ទឹងនឹងទៅវាអស់បាបគេជឿអញ្ចឹងរួចមកប៉ៃទៀតគេយកទៅបោះចោលនៅក្នុងព្រៃស្មសានមកប៉ៃទៀតគេធ្វើដោយបតវីបូជាគឺបញ្ចុះទុកនៅក្នុងដីឯទី4គឺអាគីបូជាគេយកទៅបូជាដោយព្រះអាគីស្រាប់តែដល់នាងបុណ្យទាស័យមកពីដងទឹកវិញឃើញនាងម្នាក់នឹងស្លាប់គេយកទៅបោះចោលនៅព្រៃញោមហើយកាយអាក្រាតអត់មានចិត្តទីជ្រះថ្លាអីទេអត់មានសម្លៀកបំពាក់ស្លៀកពាក់ទេត្រូវលហែកអីសពគ្រប់បែបយ៉ាងដោយសัตว์កាយសัตว์សាហាវអីដែលវាទៅចាប់វាទៅពំវាទៅចោះអីអញ្ចឹងទៅស្រាប់តែដល់ពេលពិចារណាទៅថាអោនាងនេះកាលពីនៅក្នុងស្រុកនៅក្នុងភូមិណាក់ណាក៏គេទទួលស្គាល់ថានាងស្អាតណាស់ដែរហើយចុះឥឡូវដល់ពេលនាងស្លាប់ទៅមិនក៏គេនឹងមិនព្រមស្លៀកពាក់អីឲ្យត្រឹមត្រូវសមរម្យរួចបានយកនាងមកបោះចោលផងដល់ពេលអញ្ចឹងកើតឡើងនៅធរដោយអាត្មាថាពីខាងដើមខណេខណេរាគាទីកញ្ញាណនោះណាឆាប់ទេទេអេទេណាទេជាឆាកោមកខណៈមកខណៈចិត្តនៃចេះពិចារណានោះថាជីវិតនឹងវាមិនទៀងជីវិតនឹងមិនស្ថិតនៅក្នុងត្រៃលក្ខធរនោះកលៃនងដែលបានបុណ្យច្រើនជាងបុណ្យអ្វីៗទាំងអស់ញាតិញោមចេះពិចារណានៅក្នុងផ្លូវចិត្តដល់ពេលនាងពិចារណាទៅថាអោអោរូបគេរូបខ្ញុំស្លាប់ទៅអីក៏អាសោចម្លេះហើយយកទៅបោះចោលអញ្ចេះអត់មានសម្លៀកបំពាក់ផងមិនល្អមើលទេបានជាត្រឡប់ទៅដល់ផ្ទះវិញក្រាបណាថ្វាយអង្គមសេដ្ឋីហើយនឹងកូនសេដ្ឋីប្រាប់ថាអ្នកនាងម្ចាស់ហើយលោកសេដ្ឋីហើយអំណឹះតទៅសម្រាប់ខ្ញុំមិនចង់បានមរតកអីធំដុំទេណាខ្ញុំនៅបម្រើផ្ទះរបស់លោកសេដ្ឋីក្រោយពេលដែលស្លាប់ទៅសូមកុំយកខ្ញុំទៅបោះចោលដោយមិនមានអ្វីរុំសូមឲ្យយកកណាត់សហ្នឹងទៅរុំខ្ញុំឲ្យចិត្តឲ្យចាំយកទៅបោះចោលផងផ្ដាំអញ្ចឹងឲ្យខ្ញុំដល់ពេលនាងរស់នៅជាសពរហូតដល់ជីវិតចុងក្រោយរបស់នាងក៏ត្រូវស្លាប់មែនខ្ញុំដល់ពេលស្លាប់ហើយសេដ្ឋីនិងកូនរបស់សេដ្ឋីដោយនឹកពាក្យបណ្ដាំរបស់នាងបុណ្យទាស័យបានយកក្រណាត់សទៅរុំចិត្តសាកសពនឹងដែលយើងហៅថាសម្ពាត់ស្នប់យកទៅបោះចោលទៅដល់ពេលគណៈនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលនៅឧបនិស្ស័យសត្វតើសត្វមានឧបនិស្ស័យយ៉ាងណាខ្លះក៏នឹកឃើញនាងបុណ្យទាស័យនាងនឹងប្រាថ្នាកាលពីនៅមានជីវិតរស់នៅថាសូមឲ្យបានធ្វើបុណ្យហ្នឹងស្រាប់តែដល់ពេលអញ្ចឹងព្រះអង្គក៏និមន្តទៅសពនាងបុណ្យទាស័យកន្លងទៅ3-4ថ្ងៃញោមហើយវាអត់មានចិត្តទីសវនការឬក៏ចិត្តទីរីករាយអីទេប្រជុំចុះទៅដោយគ្រឿងដង្កូវនិងក្លិនស្អុយអាសោចដល់ពេលអញ្ចឹងព្រះអង្គក៏និមន្តទៅឆាកសោតឆាអនិច្ចាវត្តសង្ខារាទាញយកកណាត់សហ្នឹងមកញោមកណាត់សដែលរុំហើយតាមធម្មតាសាកសពដែលវាហើមប៉ោងរលេះរលួយហើយមានឯណា
វាមានខ្ទុះមានឈាមវាហូរចេញមកប្រឡាក់ជាមួយនឹងកណាត់សហ្នឹងទៅបានព្រះអង្គបរិវិតកៈថាអោអោអាត្មាអញហើយបានកណាត់សហើយតើគួរយកទៅបោកបោកគក់នៅទីឯណាបានជាព្រះអង្គហ្នឹងមកនិមិត្តថ្វាយញោមនិមិត្តនៅស្រះបោកខរណីថ្វាយដល់ព្រះអង្គបានព្រះអង្គទៅបោកគក់នៅសម្ពាត់កណាត់សហ្នឹងដល់ពេលបោកគក់ស្អាតបាតហើយបានព្រះអង្គបរិវិតកៈទៀតថាអោអាត្មាអញបានបោកនៅកណាត់នេះយ៉ាងស្អាតហើយតើអាត្មាអញគួរយកទៅហាលនៅឯណាទៅណោបានជានៅទីចិត្តនោះមានដើមថ្ងាន់មួយដើមញោមស្គាល់ដើមថ្ងាន់ទេអឺញោមស្គាល់ទេដើមថ្ងាន់ហ្នឹងបើមែនតើដូចជាព្យាបាលរោគជាផងណាញោមណាដើមថ្ងាន់ហ្នឹងស្រាប់តែដល់ពេលអញ្ចឹងទៅប្រអិនហ្នឹងមកនិមិត្តឲ្យមេឃថ្ងាននឹងឯងតន្ទោទៀបមកមកល្មោព្រះអង្គអាចហាលនៅសម្ពាត់សនឹងបានដល់ពេលព្រះអង្គហាលអញ្ចឹងទៅក៏រកកន្លែងទីដ៏សមគួរគង់ទៅនិយាយអំពីនាងសជាតាស្រាប់ពេលវឹងមកហើយនាងសជាតានោះអ្នកណាគេញោមអគ្គមហេសីរបស់ព្រះអិនហើយប្រពន្ធទី1ហើយព្រះអិននឹងមានប្រមាណប្រពន្ធនឹងមាន4សជាត្រាសនន្ទាសធម្មានិងសជាតាអាយសជាតានឹងដើមគេបងគេបងអស់បានជានាងនឹងវឹងហោះមកដល់ទាញយកកណាត់សហ្នឹងយកទៅដល់ឋានត្រៃត្រឹងចលក់បានដេឲ្យទៅជាជីវយកមកប្រគិនព្រះអង្គវិញញោមមើលមើលបានផលឡានឯសងនឹងហុចផលបានទាន់ភ្នែកកលេចឃើញទៅនឹងគឺថាជ្រះថ្លាឥឡូវហ្នឹងទាំងអស់គ្នាសជាតាសនន្ទាសធម្មាសចិត្រាទាំងប្រអិនគេហៅថាមៀកគមៀននុបនឹងក៏ដោយនៅឋានត្រៃត្រឹងប្រជុំចុះប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនរីករាយជាទីណាសោយនៅសម្បត្តិទាំងឡាយគេហៅថាសម្បត្តិចិត្តិបអញ្ចឹងហើយបានជាអ្នកប្រាជ្ញខ្មែរយើងបានចងក្រងរៀបចំមកឲ្យមានការធ្វើបុណ្យឆារហូតដល់ញោមថ្ងៃហ្នឹងធ្វើបុណ្យឆារអញ្ចឹងហ៎ញោមនឹងឲ្យប្រវត្តិបុណ្យឆារអាយឆានឹងធ្វើស្មើណាមានធ្វើពេលយប់ទេម៉ោង 2:10 យប់មានក្បួនណាក្បួន 2:10 យប់អាត្មានិយាយរឿងមួយប៉ិនមិនថាម៉េចអានេះជើងរបស់គ្រូអាចារ្យដេញមកណាកាលពីសម័យនោះឲ្យតែម៉ោង 2:10 យប់ម៉ោង 1 ម៉ោង 2 យប់គេតកោះទ្វារលោកដុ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 ករួចហើយមកដល់គេដោតធូបឲ្យហែតាមកម្មចដើទៅណារួចហើយគេដាក់ប្រឡងដាក់អីហ្នឹងនៅព្រៃស្មោសានអញ្ចឹងទៅរួចឯគុណម្ចាស់ដូចអាត្មាអីឲ្យតែគេទៅគោះទ្វារបាច់អញ្ចឹងទៅបើកមកឃើញធូបអូមានញោមចង់ឆាអញ្ចឹងទៅក៏ស្លៀកស្បង់ស្បៃត្រៃចីវរដាក់សង្ឃដីទាញទឹកកសៀវឈើជ្រត់មួយទៅហើយអង្កប់អង្កប់ក្នុងអាពិចារណាធម៌បដើទៅចង្ក្រមបដើទៅទៅដល់ឃើញប្រឡងមួយឆាខ្វោហើយដល់ពេលខ້ອຍខ້ອຍមកទៀតទៅចែធ្វើអញ្ចឹងរហូតទៅដល់ពេលខាងបងបងចៅនោះគាត់ឃើញអានឹងបែបតំណងហ៎អេលោកឃើញតែឆាកមកបានប្រឡងបានអីច្រើនណាហើយបច្ច័យដូចរៀងប៉ោងថងយាមដែរណាស្អាប់ពេលទៅដល់លេងអាក្បាច់ឆាកហ្នឹងគោះទ្វារដុកដុកដុកមកដល់ដោតធូកហែលោកមកដល់អើតឆ្វាច់អូឆាកទៀតហើយចុះទៅស្រោចទឹកភាវនាធរទៅដល់នោះអត់មានឃើញអីអាលីងងាកមកក្រោយនេះទ្វាគាត់នៅចំហបងចៅគាត់ប្រមូលម៉ត់អានោះកាលនោះគេធ្វើពេលយប់ប៉ុន្តែកាលនោះគេធ្វើអញ្ចឹងគេធ្វើឲ្យវត្តប៉ុន្តែថ្ងៃនេះម៉ោង12ធ្វើនៅផ្ទះមានទៅស្អីយកដេកគុណមកឆាមកមានតែអស់អីថងយាមមែនណាមានតែឡើងថងយាមទៀតហ្នឹងហ្នឹងហើយគេឲ្យឈ្មោះថាឆាហើយកូនចៅប្រុសស្រីដែលមានសទ្ធាជ្រះថ្លាធ្វើបនឆាចម្រើនបុជនដាពឹសដាបច្ច័យ4ជូនណាលោកឪពុកអ្នកម្ដាយនៅក្នុងគណៈពេលនេះគឺមិនសាបសូន្យទេនឹងคลายទៅជាអរិយទ្រព្យឲបជាប់ខ្លួនទៅបានទ្រព្យសម្បត្តិទាំងឡាយទាំងពួងទាំងទ្រព្យមានវិញ្ញាណក្តីទ្រព្យឥតវិញ្ញាណក្តីយើងអត់អាចយកទៅឆ្លងជាតិឆ្លងភពឆ្លងកំណើតបានទេណាញោមយើងចាយវាយប្រើប្រាស់បាននៅគណៈពេលនៃជីវិតរស់នៅទេប៉ុន្តែទ្រព្យសម្បត្តិដែលបានធ្វើឲ្យក្នុងថ្ងៃនេះគឺជាបញ្ញានិធិគឺជាកំណប់ទ្រព្យដែលដាក់ឆ្លងភពឆ្លងជាតិឆ្លងកំណើតទៅទៀតបើទោះបីជាញោមផ្លិចខ្លួនมันបានវិចខ្ចប់มันបានដាក់នៅក្នុងកាបូបมันបានដាក់នៅក្នុងហោប៉ៅយ៉ាងណាក៏ដោយទ្រព្យសម្បត្តិទាំងអស់នោះมันផ្លិចញាតញោមទេ
យ៉ាងណាមិញកូនចៅប្រុសស្រីបានដាំពូជនេះហើយអនាគតទៅជាតិទៅខាងមុខរមែងបរិបូរដោយទ្រព្យសម្បត្តិប្រើប្រាស់មិនខ្វះមិនកលាស់ដោយអាត្មាលើកពីខាងដើមថាបច្ច័យ4គឺជាពូជអ្នកមានរមែងបរិបូរប្រើប្រាស់មិនខ្វះទេសម្លៀកបំពាក់ក៏មិនខ្វះអាហារហូបចុកក៏មិនខ្វះទីដេកទីនៅទីអាស្រ័យក៏មិនខ្វះនឹងថ្នាំកែរោគរមែងសុខភាពនឹងវាល្អកម្លាំងមាំមួនអាយុនឹងវាវែងមិនវង្វេងទេនឹងឯអ្នកដាំពូជបច្ច័យ4ចេះខ្មាស់ចេះអៀនកើតទៅទីណាណាមានគេទំនុកបំរុងផ្ចង់ផ្ដើមមកហើយស្រេចស្រេចញោមមើលកូនមនុស្សណាល្អណាស់មានគេរៀបចំមកហើយស្រេចមិនទាន់បានកើតស្រួលបួលផងគេមានទិញមុងទុកឲ្យគេទិញខោអាវទុកឲ្យអ្នកខ្លះទិញមាសទិញប្រាក់ទុកឲ្យពាក់ទៀតណោះមិនទាន់បានកើតមកផងថាហេតុអីមកពីគេធ្លាប់ដាំពូជបច្ច័យ4ដូចថ្ងៃហ្នឹងអញ្ចឹងហើយបើតើកើតអស់កូនគោកូនក្របីមិនបានត្រៀមចេះទេណាញោមអត់បានត្រៀមទេមកពីមិនដែលបានធ្វើពូជបច្ច័យ4ហើយដល់យើងធ្វើថ្ងៃហ្នឹងពូជបច្ច័យ4សិតតែពូជមានបានបើយ៉ាងហោចណាស់កើតជាមនុស្សក៏ក្នុងតកូលអ្នកមានស្ដុកស្ដំក្នុងតកូលអ្នកប្រាជ្ញក្នុងតកូលកហបតីតកូលមន្ត្រីរាជការដែរអាហ្នឹងយើងអ្នកធ្វើបុណ្យបច្ច័យ4ចម្រើនបជនឆាជូនលោកឪពុកអ្នកម្ដាយនៅក្នុងគណៈពេលនេះបានជាលោកសម្ដែងមកថាម៉េចកតញ្ញតាធម្មមូលាកតញ្ញតាប្រធានតាកតញ្ញតាយសន្យាសពពុញ្ញវិញ្ញចវិជ្ជតិកូនចៅប្រុសស្រីដែលមានធម៌កតញ្ញូដឹងគុណម៉ែដឹងគុណឪចេះគោរពម៉ែគោរពឪធ្វើបុណ្យជូនបច្ច័យ4ដូចក្នុងថ្ងៃនេះរមែងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិសទីមិនថាធ្វើដំណើរតាមផ្លូវទឹកផ្លូវគោកផ្លូវអាកាសក្តីណាទៅណាមកណាក៏មានទេវតាតាមបីបាច់ថែរក្សាឲ្យទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនទាំងយប់ទាំងថ្ងៃជានិច្ចនិរន្តររៀងទៅនេះហើយផល្លានិសង្ឃដែលបានកើតហូរបញ្ចុះទម្លាក់មកឲ្យកូនចៅប្រុសស្រីដោយអំណាចនៃសទ្ធាដែលបានធ្វើឲ្យដឹងគុណម៉ែដឹងគុណឪនៅក្នុងគណៈពេលនេះអញ្ចឹងហើយសូមអញ្ជើញលឹងប្រកាយហៈលើកដៃសម្បងសម្រងញញឹមញញែមទទួលយកទុកនៅក្នុងចិត្តថាសទ្ធាដែលខ្លួនបានធ្វើឲ្យនៅក្នុងពេលនេះគឺមិនសាបសូន្យទេរមែងហុចផ្ដាល់ឲ្យអស់លោកអ្នកជាសាទសពបរោះគ្រប់គ្រប់ជាតិកំណើតតាំងពីបច្ចុប្បន្នរហូតទៅដល់អនាគតជាតិអនុមោទនាញាតិញោមញោមអើយបនសាបសូនទេមិនសាបសូនទេថាហេតុអីញាតញោមមើលព្រះសម្មាសម្ពុទ្ធព្រះអង្គសំប្រមាណអសង្ខ័យ4អសង្ខ័យកំរៃ100,000កាប់មែនទេណាអួយបើសាងមួយជាតិទៅសាបសូនសាងមួយជាតិទៅសាបសូនសាងមួយជាតិទៅសាបសូនមិនបានឧបដឹកព្រះអង្គឲ្យទៅជាបុគ្គលត្រាស់ដឹងមិនអញ្ចឹងហ៎អីអញ្ចឹងបននឹងមិនសាបសូនទេញាតញោមអនុមោទនាសុខខោបញ្ញាសឧច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខអនុមោទនាបញ្ញាចៅរេហិទុហរង្គបុណ្យទាំងឡាយចៅលួចមិនបានអនុមោទនាជូនបុណ្យជូនកសលជូនពរជូនជ័យលោកយាយលោកតាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យគឺមានញោមបាសក់ហួតឆេងនិងលោកយាយអបាសិកាលួងហៀងអាសៀងហោសូមឲ្យបានអាយុវែងសុខភាពល្អមាំមួនគង់នៅជាមនុស្សដ៏តិចដល់កូនចៅប្រុសស្រីណាញោមណាហើយក៏សូមឲ្យមហាសពបរោះពីគ្រប់ទិសទីទាំងអស់ទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិនទេវារាត្រីអនុមោទនាជាចុងក្រោយអង្គខ្ញុំពុគ្គណាក៏សូមខន្តីអភ័យទោសរាល់វិបត្តិជាកំហុសដែលកើតឡើងដោយអចេតនាទៅលើពុកវគ្គឃ្លាប្រយោគសម្ដីនៃការថ្លាថ្លែងសម្ដែងបទទេសនាហើយក៏សូមឲ្យញាតិញោមខន្តីអភ័យទោសត្រឡប់ទៅផ្ទះវិញវិជ្ជយកតែសុខត្រឡប់ទៅផ្ទះរៀងរៀងខ្លួនអនុមោទនាអយ៉ាងធម្មទេសនានិទ្ធេតាកិច្ចនិទានបទទេសនាសន្មតថាចប់អេវ៉ាំង